បាទជំរាបសួរបងប្អូនអរគ្នាបងប្អូនអរគ្នានេះគឺជាប្រភេទស្ទាំងសមុទ្របងប្អូនស្ទាំងសមុទ្របាទស្ទាំងសមុទ្រនេះយើងយកមកលេងប្រភេទ free fly គឺយើងលេងបានតែ free fly ទេយើងយកទៅប្រមាញ់អត់បានទេបងប្អូនគឺស្អាតមែនតើហើយអានេះគឺប្រភេទអកភ្នំដែលបងប្អូននិយមអកហៅថាអកកបោច5បងប្អូនហ្នឹងជាប្រភេទក្នុងស្រុកដែរបាទហើយចំណែកមួយនេះគឺគេហៅស្ទាំងស្លាប់ឆៃកបោចខ្លីដែលភាសាវៀតណាមគេនិយមហៅអ៊ឹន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 បាទហើយស្រុកខ្មែរយើងក៏ពិចារណាហៅអ៊ឹនអ៊ឹនហើយពិចារណាសត្វនេះនៅប្រទេសវៀតណាមសម្បូរហើយស្រុកខ្មែរយើងអត់សូវមានធំទេបើនៅវៀតណាមនិងថៃគឺគេប្រកាសបានធំធំបងប្អូនលើប្រភេទហ្នឹងហើយគឺគីឡូម៉េគឺធំសឹងទៅប៉ុណ្ណោះបងប្អូនហើយប្រភេទនេះគឺវាអត់ទៅធន់នឹងជំងឺទេហើយប្រភេទដែលគេលេងគេលេងតាមម៉ូតូហើយនេះគឺជាប្រភេទ Harry បាទ Harry អានឹងជាប្រភេទដែលស្ទាំងហោមហើយគេអាចលេងបាននៅតាមក្នុងដប់ក្នុងព្រៃបាទវាជាប្រភេទសត្វដែលងាយស្រួលហើយនឹងឆ្លាតបាទវាអាចលេងបានជាក្រុមក្រុមបានបងប្អូនហារីនេះគឺហារីកលូនឈ្មោះដែលបងបងវណ្ណេតរបស់ខាងបាត់បងបាទហើយនេះគឺជាអកប្រៃច្រើនពណ៌បងប្អូនដែលវាឈ្មោះថាពុកប៉ុន្តែឥឡូវវាបានបាត់បងជីវិតហើយបងប្អូនហើយនេះគឺជាវីដេអូចាស់ដែលខ្ញុំយកមកវិញទេបាទអពុគឺវាបាត់បងជីវិតដោយសារវាស៊ីច្រើនពេកហើយវាបលាងកលោធ្ងន់ហើយដោយសារក្តៅពេកក៏វាបានបាត់បងជីវិតបាទអរគុណច្រើនបងប្អូនអរគ្នាឥឡូវយើងមកមើលសកម្មភាពដែលបងបងគាត់ Free Fly លេងដូចជាចូលនៅខាងបាត់ដំបងនៅលានវិញផងចាស់នៅបាត់ដំបងបងហើយចាស់បងអរគុណជំរាបលាគីរីច្រឡោះអូអានោះមកវិញអត់ទៅហើយទៅហើយណាទៅចាស់វិញណោះហៅហៅវិញហ្នឹងទៅអត់ទៅអូអានោះទៅអរិយអទុំគុតប៊ូចអរិយទៅមកវិញស្មៅណាជន់ជើងទៀតឡាងៀមមកខាងមកតែពីនោះមករៀងបងឡាយាយាយាមិញខ្ញុំកន់ជើងមួយដែរវាឈ្ងុយជើងបងអាយមើលវាតាមរហូតបានឡាបាត់កោឡាមិញឈឺអីខ្ញុំខ្លោកអីឈឺអីខ្លោកមានមកហើយហ៊ានចូលរួមអីចាប់បាត់សត្វអីសត្វហ៊ានមកខ្ញុំចាប់ទៅទៅហើយលេងសាច់យ៉ាក់ដៃហ្នឹងម្ដងសាច់យើងនេះអញ្ចឹងបែរឡើងមកមើលបាយអត់ទេចូលបានជោគតែកងកាន់តពូឈាមរហូតហើយអត់នេះបានឃើញ story មិនដល់មួយថ្ងៃមិនដល់មួយថ្ងៃចាប់ទៅនេះឈាមឡើងប៉ោអត់ទេ
ស្ងាយទៅថ្ងៃវាបាត់ទៅហើយខាងបរិយនោះទៅថ្ងៃហ្នឹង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 ហ្នឹ